ក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីរបៀបបំលែងអក្សរខ្មែរ Unicode ទៅជាខ្មែរ Limon ដែលប្រើប្រាស់កម្មវិធីជំនួយចំនួន2ដែលកម្មវិធីទី1ខ្ញុំបានត្រូវការប្រើកម្មវិធីមួយឈ្មោះថា OpenOffice ហើយកម្មវិធីទី2ខ្ញុំត្រូវប្រើកម្មវិធីមួយឈ្មោះថា Khmer Converterហើយកម្មវិធីទាំងពីរមានប៉ាល់ទុយទុយដែលងាយស្រួលដោនឡូតនិងដំឡើងមែនទែនហើយមានអប់សិនតិចប៉ុណ្ណោះចុះនៅវាបំលែងហើយភាសានេះខ្ញុំត្រូវបាត់សូមបាក់កម្មវិធីនោះតែម្ដងទីមួយខ្ញុំត្រូវបាក់កម្មវិធី Khmer Converterខ្ញុំសូមមីនីម៉ាយទុកសិនពីខ្ញុំសូមបើកកម្មវិធី OpenOffice វាសូមបំទីតូនទី1OpenOffice version 4.0.1 ហើយជា version ចុងក្រោយអញ្ចឹងនៅក្នុងកិច្ចការនេះគឺខ្ញុំតម្រូវធ្វើលើការងារពីរធម្មតាគឺជា text document អញ្ចឹងខ្ញុំជួយបើក text documentតបមកបញ្ចេញ interface បែបនេះអញ្ចឹងខ្ញុំសូម minimize ដើម្បីទៅ copy fontដែលមានលក្ខណៈ Unicode មកដាក់ព្រោះខ្ញុំចាំបាច់បើវាជំទើបចំណាយពេលវាបញ្ចូលយូរទេអញ្ចឹងនេះជា font Unicode ដែលខ្ញុំត្រូវការបំលែងទៅជា Limon អញ្ចឹងខ្ញុំ select font នេះហើយ copy ចេញយកមកហើយខ្ញុំ copy ខ្ញុំ close ចេញវិញហើយខ្ញុំ paste ចូលទៅក្នុងកម្មវិធីខ្មែរ OpenOfficeបាទហើយហើយទីខ្ញុំសូមបោះ highlight ចេញវិញ no feel no feel តោះយើងបានដាក់ file ឯកដាក់ file ចូលក្នុងនឹងរួចហើយយើងត្រូវ save file នេះយើងត្រូវ save យើងចុចលើពាក្យថា file ហើយលើពាក្យថា save aតោះមកទៀតខ្ញុំទៅ save លើ desktop ដែលងាយស្រួលចំណាំលក្ខណៈផ្សេងរបស់ខ្មែរ OpenOffice ពេលដែលយើង save ឈ្មោះដាច់ខាតត្រូវតម្រូវឲ្យសរសេរឈ្មោះជាភាសាអង់គ្លេសមិនអនុញ្ញាតឲ្យសរសេរជាភាសាខ្មែរឡើយព្រោះតែយើងសរសេរជាភាសាខ្មែរពេលយើងប្រើរកហ្វាយជាមួយវាមិនចូលបំលែងគឺវាអត់ស្គាល់ទេអញ្ចឹងយើងត្រូវសរសេរឈ្មោះជាភាសាអង់គ្លេសឈ្មោះអ្វីក៏ដោយតែយើងងាយចំណាំនិងងាយស្រួលទាញយកបន្ទាប់មកជា save file អស់ហើយ save file អស់ហើយយើងតែខាត់ទៅទៅជា file ដែលមានអត្ថបទ .odt នេះគឺជាអត្ថបទមួយនេះតើនេះមួយគត់អញ្ចឹងខ្ញុំធ្វើជាពាក្យ .odt ហើយជាពាក្យថា save អញ្ចឹង file បាន save រួចហើយខ្ញុំចូលបិទចេញវិញនេះគឺជាអត្ថបទឬក៏ខ្ញុំអាច rename វាចេញដាក់ឈ្មោះថា
OD tốt OD thì tiếp nhận bạn vào từ mùi hơi là cái pì cứ chúng tôi trao cho mỗi cam thì không ai cần vật thờ học sinh này cao bị đối với mọi người bị hơi chấn là không vào nè chúng tôi từ rồi rồi vào trong trong lại không vào ổn thì lắc mà tôi nên tôi lịch để học hay từ việc vào ổn thì hay biết thở thần tôi không biết về chúng tôi được vào rồi hỏi chúng tôi cũng nộp vào vào ném ô đi thì hãy rơi biệt đạo thần tôi bây giờ mình đã pha cho hai chúng tôi cũng nộp phần phần over the side chúng ta phần về tập tập 4 cho hai chúng tôi chưa phải lìm môn lìm được phép trên chia lìm môn hai chúng tôi convert chẳng conversion successful mình thấy chúng tôi convert file với hai chúng tôi yes, hai close ហើយខ្ញុំចូលទៅបើកហ្វាល់ខ្ញុំបានខំវើតមិនមែននេះជាហ្វាល់ខ្ញុំបានខំវើតចុចទៅអូខេទៅថាជាបាទនេះគឺជាកម្មវិធីដែលខ្ញុំបានខំវើតមិនមែនប៉ុន្តែខ្ញុំសូមថែមប៉ុន្តិចបាទនេះគឺជា form របស់ខ្ញុំបានកំបត់ពី file unicode មក limon អញ្ចឹងពេលខ្ញុំបានបែងចែកហើយនេះក៏ជាឧទាហរណ៍ខ្លីៗងាយយល់ប៉ុណ្ណោះចុះបើសិនជាឯកសារយើងមានច្រើនពណ៌អញ្ចឹងយើងត្រូវធ្វើឬមិនអញ្ចឹងគឺត្រូវប្រើប្រាស់កម្មវិធីនេះបើសិនជាគាត់ប្រើប្រាស់កម្មវិធីនេះទេយើងត្រូវចំណាយពេលអង្គុយវាយអត្ថបទនោះសារឡើងវិញទាំងស្រុងពួកយើងចំណាយពេលមែនតើអញ្ចឹងយើងប្រើកម្មវិធីនេះដើម្បីជំនួយក្នុងការធ្វើកម្មវិធីការងារនេះហើយវាមានលក្ខណៈលឿនហើយចំណាយពេលតិចមិនតែប៉ុណ្ណោះពេលយើងបែរយើងអាចដូរ font style ទៅតាមអ្វីដែលចង់បានផ្សេងទៀតក៏បានលើក្នុងចង់ថែមទៀតលីមូន or 2វិញទាំងបានដូចគ្នាបាទមកគ្នាឥឡូវយើងចង់ដាក់ទៅជា SO បាទដូចគ្នាងាយស្រួលមែនតើ